ចាសស្រះស្រង់នឹងគឺមានទីតាំងស្ថិតនៅទួលមុខខាងកើតប្រាសាទបន្ទាយក្តីខាងត្បូងឈៀងខាងលិចនៃបារាយខាងកើតមានបណ្ដោយនឹងគឺប្រវែង